ដោយបានពីគេថាដូចតែថាហើយបោតតាបាសាបោប្រះតបតដំណមប្រតិសប្បុរសអើយកិច្ចចំណុចខ្ញុំដោយអាត្មាភាពសម្ដែងថ្លៃប្រធមពិសេសទេសនាការសកបដល់ប្រដាប់នៅព្រះគិតថាតាសាសបីគិតថាអេវ៉ាំងក៏ចាប់បរិបោតដោយសមគួរនៅវេលានេះអីហោង